ចាសសូមចាប់អារម្មណ៍នៅព័ត៌មានសេដ្ឋកិច្ចអន្តរជាតិវិញម្ដងដែលតាក់ទងទៅនឹងតម្លៃអចលនទ្រព្យនៅសហរដ្ឋអាមេរិកនៅតែបន្តធ្លាក់ចុះនៅក្នុងរយៈពេល1ត្រីមាសឆ្នាំ2013នេះ តម្លៃអចលនទ្រព្យនៅសហរដ្ឋអាមេរិកបានបន្តធ្លាក់ចុះនៅក្នុងកម្រិតទាបបំផុតនៅក្នុងរយៈពេលជាង1ត្រីមាសនៃឆ្នាំ2013កន្លងមកនេះរហូតដល់ចំនួន13.4%ការធ្លាក់ចុះនៃតម្លៃអចលនទ្រព្យនេះគឺបានធ្លាក់ចុះដោយសារតែតម្លៃពន្ធអចលនទ្រព្យចេះតែបន្តកើនឡើងក្នុងកម្រិតខ្ពស់ហើយតម្លៃពន្ធនេះនឹងកើនឡើងបន្ថែមទៀតនៅពេលខាងមុខ លោកជេតកូឡូប្រធានក្រុមហ៊ុនវីដំឡៃអចរណទ្រព្យនៅទីក្រុងកាលីហ្វ័រញ៉ាបានដឹងថាការធ្លាក់ចុះនៃដំឡៃអចរណទ្រព្យបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ប្រជាពលរដ្ឋដែលមានបំណងផ្លាស់ទីលំនៅលោកបានបន្តទៀតថាដំឡៃអចរណទ្រព្យអាចនឹងកើនឡើងជាលំដាប់បើសិនជារដ្ឋាភិបាលប្រើនយោបាយបន្ធូរបន្ថយពន្ធនិងអនុគ្រោះដល់ប្រជាពលរដ្ឋដែលមានបំណងផ្លាស់ទីលំនៅ